ទីនេះភ្នំពេញផ្សាយចេញពីក្រុមព្រះសូរិយានាទីកិច្ចសម្ភារពិសេសរៀបរៀងនិងសម្ភារដោយវីរៈវារនីស្រាវជ្រាវនិងផលិតដោយក្រុមព្រះសូរិយារំដោះថ្ងៃ7មករាហើយនមីងមានជីវិតបែបណាទៀតរំដោះដែលថាវៀតណាមចូលហ្នឹងមកតាមផ្លូវមុនទៅដល់ផ្លូវជាតិហ្នឹងតែរំដោះហ្នឹងគេកេងតាមព្រៃមិនអញ្ចឹងហ៎បាទមួយអើយដាក់កូននៅកណ្ដាលប្ដីសង្កសីធ្លាក់លើជើងត្រូវទឹកដាច់ជើងឈាមអញ្ចឹងទៅហើយគាត់ចេះតែខំអស់អាទេសហ្នឹងមួយចូលមួយគេមួយឯងដាក់កោដាក់កូននៅលើអាទេសហ្នឹងជិះអស់មកណាបាទតាមដល់ផ្លឹកជាតិអញ្ចឹងទៅពួកវៀតណាមហ្នឹងគេចេះតែឲ្យដើរមកមួយថ្ងៃមួយយប់បានមកដល់បាត់ដំបងមួយថ្ងៃមួយយប់មកដល់បាត់ដំបងពាក់កណ្ដាលផ្លូវហ្នឹងមានប្អូនប្រុសមួយហ្នឹងគាត់ដើរមកជាមួយដែរណាគាត់ត្រូវមានគាត់ចេះតែបាត់ជើងគាត់ត្រូវមានគាត់ដើរវងមួយខ្ញុំហ្នឹងគាត់រាប់អានគ្នាមួយពួកខ្ញុំហ្នឹងគាត់ត្រូវមានទៅទទួលគេយកឡានមកដឹកគាត់យកទៅពេទ្យឡានតែវៀតណាមវាហៅឡានមកគាត់ចោះទៅជក់បាត់ជើងនឹងចាំទៅខ្នល់ទៅត្រូវមានគាត់ដឹកគេដឹកគាត់យកទៅពេទ្យខ្ញុំក៏សុំជិះឡានហ្នឹងថាទៅជួយថែរក្សាបងប្រុសហ្នឹងណាពួកអីស្គាល់គ្នាខ្ញុំឲ្យប៉ាវៀនហ្នឹងគាត់ដឹកអាទេសមកតាមក្រោយមកគាត់បោះអាទេសគោមកតាមក្រោយមកណាបាទអាទេសមែនរបស់យើងម្នាក់ឯងដូចថាមកក្រុមហ្នឹងជាមួយគ្នាដាក់គាត់យើងបានដាក់កដាក់អីទៅណាខ្ញុំជិះឡានមកមួយកូនឡើងមកទាំងជាមួយអ្នករបួសហ្នឹងគ្នាត្រូវមានប៉ុនចំណាងដែរអត់ដាច់ជើងគ្រាន់តែអេខ្លាវាជាះពេញខ្លួនឈាមអញ្ចឹងណាកំបានឡានដឹកមកដល់បាត់ដំបងក្បីស្លាប់ឈាមហូរខ្សោះហើយខ្ញុំចាំមកដល់ជាប់មួយប្អូនហ្នឹងប្អូនប្រុសហ្នឹងមើលថែសារប្អូនប្រុសហ្នឹងក្នុងពេទ្យពីរថ្ងៃតងំគេវះយកអេខ្លាយកអេចាញ់ហ្នឹងកណ្ដឹងអើយកំសាប់តែអត់មានឆ្នាំស្ពឹកអត់មានអីទេហើយខ្ញុំហ្នឹងមានអង្គបន្តិចបន្តួចថាបើអត់មានពេនីសលីន6 7 10យកមកចាក់ទេណាជើងហ្នឹងទុកឲ្យខ្ទុះស៊ីដល់ឆ្អឹងត្រូវកាត់ចោលហើយហើយខ្ញុំមើលទៅអង្គរនៅក្នុងប្រវត្តិវិទ្យាសាស្ត្រតែជាចឹងច្រើនថាខ្ញុំយកមកខ្លួនបានប្រហែល20 30កប៉ុងណាយើងស្រីយើងមកយកបានច្រើនប៉ិននឹងប្តីខ្ញុំវាច្រើនប៉ាមីគាត់នៅក្រោយមួយក្បួនណានៅពាក់កណ្ដាលផ្លូវពាក់កណ្ដាលបាត់ដំបងចំមកខ្ញុំមកឡានមុនដល់ពេទ្យទៅលឺសុខដុកទ័រគេប្រាប់ចឹងណាហេប្អូនហ្នឹងណាប្អូនហ្នឹងជប់ដូចថាគ្នាជប់មកលឺសូរចឹងណាហើយជើងវាឡើងហើមវាហើយអីហើយហើយអត់មានឆ្នាំចាក់ផ្សាអូនជំនាន់ហ្នឹងណាអូនៅពេទ្យបាត់ដំបងនេះហើយមីងហ្នឹងប្រាប់ទៅគេនៅសយាមពេទ្យហ្នឹងជាមួយទៅជាថែដូចយើងថែប្តីចឹងណាបាទថែប្អូនប្រុសហ្នឹងក៏បើមានតែខ្ញុំចុះខ្ញុំបានជិះឡានដោយសារគេដែរបានមកបាត់ដំបងមុនមិនធូរទៅយើងពោកូនដាក់លើអាទេសដើរមកម្ល៉េះហើយប្អូនហ្នឹងខ្ញុំនឹកឃើញហើយហៅក្រៅហៅនាងឈ្មោះនាងឈ្មោះគេមែនតែម្ដងឈ្មោះស្អីហើយខ្ញុំក៏ស្រឡឹងមើលអង្គរក៏យកតែដូរយកអង្គរហ្នឹងដូរដើរមកដូរនៅផ្សារបាត់ដំបងសួរគេលីអ្នកណាមានឆ្នាំទេច
េះរកបានពួកពេទ្យក៏ជួយតាក់តងឲ្យដូរបានប្រមាណ4ឆ្នាំមួយពួកវៀតណាមតាហ៊ានវៀតណាមគេដូរឲ្យដូរបាន4អំពូលមិនដឹង4 10ពាណីសាលីនដឹង5មិនដឹងក៏ប្រមាណកំប៉ុងនឹងຕົកដល់2-3កំប៉ុងញ៉ាំនឹងហ្នឹងពីថ្ងៃទៀតប្តីមកដល់ហើយពីថ្ងៃមែន2ថ្ងៃប្តីមកដល់ហើយបានឆ្នាំនឹងឯងយកទៅចាក់ឲ្យណាអូនចាក់ទៅសាច់ហើយឥឡូវហ្នឹងគាត់ហ្នឹងលោកនាងហ្នឹងគាត់ធ្វើការនៅIndonesia នេះនៅស្រុកខ្មែរនេះគាត់ធ្វើនៅបងណាអញ្ចឹងជាទីអណ្ណាជាទីឯនេះបងស្អីគាត់ធ្វើការរាល់ថ្ងៃនេះគាត់នឹងដូចកម្មនឹងទុកគាត់ដូចប្អូនអញ្ចឹងឥឡូវហ្នឹងខ្ញុំចោះទៅពីឆ្នាំណាបានជួបម្ដងដែរហើយជើងហ្នឹងក៏អត់កាត់ទៅបានពនីសាលីហ្នឹងចាក់ទៅក៏ជាសះទៅណាជាសះទៅបានប្រហែលថ្ងៃទេគេមកដេញដូចថាយើងជាហើយគេឲ្យចេញពីពេទ្យទៅណាគេឲ្យយើងដេកទៀតហើយប្តីខ្ញុំហ្នឹងមកដល់ពីថ្ងៃក្រោយហ្នឹងក៏នាំទៅគេងដេកហ្នឹងអាសញ្ញាពេទ្យហ្នឹងណាកតុបនឹងអ្នកជំងឺនៅក្នុងកតុបយើងជូតអិតនឹងអាសញ្ញាពេទ្យនឹងនាំយកចូលមានផ្ទះណាបើមិនមានផ្ទះណានាំយកគេងនឹងសញ្ញាពេទ្យនឹងនៅលើអិតហ្នឹងដៃខ្ញុំអីអីចឹងទៅដល់ទៅពេលក្រោយមកទៀតពួកម៉ាក់ខ្ញុំមួយពួកម៉ាក់ស្រីខ្ញុំមួយឬសូគេជួលខ្ញុំថាមកសែងបន្ទប់មកចឹងគេជួលខ្ញុំទៅជ្រៀងគេមានពិធីការគេណាមុននឹងជ្រៀងការហ្នឹងពេទ្យហ្នឹងចូលឆ្នាំខ្មែរមន្ទីរពេទ្យតមូលហ្នឹងគេសុំឲ្យខ្ញុំជ្រៀងគេធ្វើបង្កេចូលឆ្នាំខ្មែរជ្រៀងយប់ហ្នឹងមួយគេធ្វើពិធីបន់នៅពេទ្យហ្នឹងហ្មងលើកទី1ដែលខ្ញុំចាប់ដើមជ្រៀងវិញដែលគេចាប់ដឹងថាខ្ញុំនៅរស់ហ่ะបាទជ្រៀងបាត់អីគេណាមីងចាំហ៎ថាបាត់អីគេកាលនោះជ្រៀងបាត់អីអូយក្មួយអើយធំសាំងវ៉ៃធើស្គរកំសាប់ណាធំសាំងជីកប់នឹងដីវ៉ៃធើស្គរឲ្យមីងហ្នឹងមើលហើយមានពួកម៉ាក់មួយឈ្មោះអំពូលឬគាត់នៅស្វីគាត់កោមខ្នងធ្វើការធ្ងន់ពេកហើយទៅជួបសពពួកម៉ាក់ភ្លេងចាស់ចាស់ណាបាទកាលហ្នឹងផ្កាតបែកព្រៃណាច្រើនណាមីងភ្លេចហើយស្អីលុយទិញស្នេហាអីណាបាទអូតបែកកាលហ្នឹងហើយខ្មៅអើយខ្មៅហើយរំវងរំក្បាច់សារវ័មនេះថារំបែកទឹកបែកដីពេញហ្នឹងពេលមុនជ្រៀងមួយថ្ងៃមីងដើរទៅផ្សារបាត់ដំបងតែឃើញគេលក់សពតស៊ីពណ៌ខៀវហើយអាយពណ៌សប៉ប៉ិនមីងគេដាក់លក់ឲ្យថ្មីចេះហើយមានស្បែកជើងកែងចោតមកគូធ្វើប៉ាក់ដិនពណ៌ខៀវកែងចោតទៀតទេមិនខ្ពស់ទេអាកែងធំមកកែងអាបែកជើងរយហ្នឹងណាហើយដឹងអ្នកណាអ្នកលក់បែកជើងហ្នឹងក្មេងប្រុសហ្នឹងអង្គុយលក់បែកជើងហ្នឹងតែប្រមណារោកាលហ្នឹងគាត់អាយុ57ឆ្នាំ8ឆ្នាំអី10ឆ្នាំអីមិនដឹងទេអូគាត់មកជ្រៀងនៅអាមេរិកគាត់ប្រាប់មីងថាអ្នកបងអ្នកបងផ្លិចអ្នកបងទិញស្បែកជើងគាត់ជួបខ្ញុំនៅរ៉េសាឡុងអាយុហ្នឹងគាត់ជ្រៀងខ្ញុំទៅមើលគាត់ជ្រៀងគាត់ថាអ្នកបងខ្ញុំហ្នឹងអង្គុយលក់ស្បែកជើងឲ្យអ្នកបងក្មេងអ្នកបងទិញស្បែកជើងពីយប់ហ្នឹងខ្ញុំហឺហាណាខ្ញុំជ្រៀងលាកសពតខៀវអាវប៉ាក់សបៃខ្លីជីបរៀងឡើងស្អាតសពតខៀវស៊ីបសាច់អដែងក្រិបពណ៌ខៀវកំៅអេខៀវស្រស់មិនខៀវកំៅទេបានទាំងស្បែកជើងខៀវកំៅប៉ាក់ដិនមានកែងបន្តិចថានិយាយពីស្អាតតែដល់ពេលព្រឹកនៅរោងអាមេរិកប្រាប់ថានេះនេះនៅបងទិញស្បែកជើងពីខ្ញុំបាត់ដឹងថាទេប្រណារោនឹងហើយគាត់លក់7កំប៉ុងហើយខ្ញុំថា6ទៅក្មួយអើយថាម៉ាក់ខ្ញុំឲ្យលក់7កំប៉ុងហើយថា7ក៏7ហ្នឹងចឹងយកស្បែកជើងនឹងមកពាក់ជ្រៀងហើយស្បាប់ថាអើទឹកផ្អើលដីដឹងថាមានអ្នកចម្រៀងមួយនៅរស់ថា
ព្រោះលុយហងកបានដល់ហើយចាស្អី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 អញ្ចឹងទៅក៏រហូតចិត្តដើរជ្រៀងចង់ឡើងវាក៏បានកនហ្នឹងមកបាក់បានកនហ្នឹងមកស្រាប់តែគេដាញ់គេដាញ់ចេញពីពេទ្យហ្នឹងអត់មានផ្ទះនៅទេគេដាញ់អញ្ចឹងទៅក៏ទៅដល់ផ្ទះទៅដល់ពុកម៉ាក់ស្រីឈ្មោះនាងផាតគាត់ដើរពីណាមកពើពើមកមកដល់ពេទ្យគេបន្ទុំវែកឯងលឺខ្លួននៅរស់នៅជ្រៀងអីណាទៅមកមើលផ្ទះឯងឯងថាអត់ផ្ទះនៅគេដាញ់ផាតអើយដឹងទៅណាបើទៅសៀមម៉ែព្រោះអីអត់មានផ្ទះនោះបាទរត់ទៅសៀមម៉ែថាណែផ្ទះឯងឯងបានផ្ទះក្បឿងមកឯងឬបានផ្ទះក្បឿងមួយធំមកមាត់សមុទ្រលឺសូរអញ្ចឹងទៅទាំងនាងហ្នឹងទាំងអីហ្នឹងទៅទាំងវងទាំងវាយហ្នឹងហើយនាងហ្នឹងពេលហ្នឹងគេជួបបងស្រីគេចំនួនមួយមកនៅពេទ្យជាមួយគ្នាបងើបងប្អូនចំនួនមួយគេជួបគ្នាទៅក៏មានហ្នឹងនំទាំងអស់គ្នាទៅណាផ្ទះខៀវហ្នឹងទាំងបងស្រីហ្នឹងទាំងនាងហ្នឹងនាងហ្នឹងក៏គ្នាអត់ផ្ទះដែរតែมันបានទៅនៅមួយបងប្អូនទេដល់ដល់មកទៅមិនដឹងផ្ទះខៀវហ្នឹងទាំងអស់គ្នាគ្រាន់តែជូននិវ័នឡើងទៅលើផ្ទះមិនតាន់បានដាក់កគូតផងម្ចាស់ផ្ទះគេហ្នឹងគេមករកផ្ទះហ្នឹងឃើញក្រោយពួកម៉ាក់នេះរកផ្ទះហ្នឹងមុនអត់មានមនុស្សឡើងតែនៅខាងលើដល់ម្ចាស់ផ្ទះហ្នឹងគេនៅរស់គេត្រឡប់មកវិញហ៎គេនៅក្រោមផ្ទះហ៎តិចជេមីងពួកមីងជេបចោលដេញមីងចុះទៅលើផ្ទះហ្នឹងជេមិនក៏អត់ហ៊ានតងគេដែរព្រោះផ្ទះរបស់គេហ៎ប៉ុន្តែយើងក៏អត់ព្រមចុះដែរថាទេខ្ញុំមកពួកខ្ញុំមកមុនហើយខ្ញុំទៅនៅណាអត់ខ្ញុំអត់ចាញ់គ្មានសិតឯមកដេញខ្ញុំទេហើយក៏ម្ចាស់ផ្ទះហ្នឹងជេបតិចរាល់ថ្ងៃដាក់កាយដាក់កាននៅក្រោមផ្ទះហ្នឹងប្រកាសនៅក្រោមផ្ទះហ្នឹងទៅក្រៅផ្ទះដេកក្រោមផ្ទះហ្នឹងទៅពួកមីងនៅលើផ្ទះក្បឿងហ្នឹងនៅបានថែមកទឹកប្តីមីងក៏បាច់បញ្ញាក៏ចាំទៅទៅទៅស៊ីនៅក៏ទៅអូត្រីប៉ាមីងហ្នឹងក៏ទៅអូត្រីដល់ក៏ទៅរត្រីនៅស្អីសុខស្អីទេសុខត្រីនោះមួយបាក់ព្រីបាក់ព្រីអាប៉ាមីនឹងក៏សុំទៅទៅបាក់ព្រីហើយមីងទៀតទៅមីងទៀតទៅទៀតទៅសៀមហើយប៉ាមីនឹងក៏អត់ប្រមេក៏ទៀតទៅបាក់ព្រីគាត់ថាគាត់ចង់ទៅស៊ីនៅបាក់ព្រីទៅចោលមីង4 10ថ្ងៃមីងចេះទៅនៅដើរទៅជ្រៀងចុះឡើងចុះឡើងអញ្ចឹងទៅពួកម៉ាក់គាត់នឹងជូនទៅគាត់មានពួកម៉ាក់មួយក៏ជូនទៅជ្រៀងនៅបាក់ព្រីនឹងចុះអើជូនមីងទៅជ្រៀងនៅតាមវត្តតាមការគេគាត់ទៅបាក់ព្រីបាត់ទៅ10ថ្ងៃឯងបាទតែពេលឃើញគេទៅសៀមហោហាយតបែឡតនេះគាត់មកពីបាក់ព្រីវិញបានត្រីបានអីមីងក៏ដាំងបាទយើងទៅសៀមទៅក៏ថាំងអត់ទៅទេអូនបងចង់ចុះទៅពេញតរឪពុកម្ដាយបងទៅមីងក៏ថាំងបើបងឯងទៅខ្ញុំទៅហើយព្រោះអីខ្ញុំជាប់ណាប៉ត5ឆ្នាំហើយខ្ញុំអត់ចូលពេញវិញនេះខ្ញុំទៅសៀមខ្ញុំទៅប្រទេសទី3ហើយខ្ញុំខ្លាចជាប់ប្រព័ន្ធម្ដងទៀតខ្ញុំនិយាយចឹងព្រោះយើងអត់ដឹងសភាពការស្រុកយ៉ាងម៉េចអូនដល់ក្រោយមកក៏ខ្ញុំចុះទៅថៃខ្ញុំបាយជាមួយគាត់ខ្ញុំទៅជាមួយវងពួកម៉ាក់ខ្ញុំហ្នឹងណាទៅនឹងទាំងមានពួកម៉ាក់គាត់ម្នាក់ទៅជាមួយជូនខ្ញុំទៅដល់ជូនខ្ញុំទៅខ្ញុំក៏បាយគ្នាមួយលោកសៀមហ្នឹងព្រោះគាត់អត់ព្រមទៅមានបងប្អូនយើងចង់សួរជំរាបសួរនមីងថាតើនមីងនៅចងចាំអនុសាវរីយ៍ជាមួយលោកស្រីរស់ស្រីសុធាដែលជាអ្នកចម្រៀងល្បីប្រចាំប្រទេសទេកាលពីមុនពេលដែលខ្មែរក្រហមវាយបានភ្នំពេញបាទចាខ្ញុំគឺជាមិត្តចិត្តដិតមីងគឺជាមិត្តចិត្តដិតបំផុតជាមួយបងធានហ្នឹងមើលឆ្នាំ70ជួបគាត់ដំបូងមុននឹងស្រុកធ្លាក់ទៅ67បាទឆ្នាំ1967មីងចេញជ្រៀងដំបូងគេហៅក្លឹបណូទិកកន្លែងកាស៊ីណូនៅមាត់ទន្លេរាល់ថ្ងៃហ្នឹងកាស៊ីណូធំហ្នឹង
គេហៅក្លឹបនៅទីតាំងនោះគេជា Family Restaurant ជាកន្លែងគេញ៉ាំបាយគ្រួសារហ្នឹងមិនមែនបារមិនមែនអីហីក៏ពួកម៉ាក់នេះមួយឈ្មោះមេងប្រាហុលពួកអំពួកអប្សរាហ្នឹងនំនាងអីហ្នឹងតាមគេហៅអ្នកជំនាញនាងក៏ទៅទៅលួចតែឈាមហ្នឹងប៉ាមកអត់ដឹងហ្នឹងកាលហ្នឹងនៅក្មេងទៅជួបបងធាស្គាល់គាត់តាំងពីនំមកក៏អត់ស្អីនិយាយស្ដីច្រើនហ្នឹងមនុស្សគាត់ឆៃជាមួយកឹមសាលីនកឹមសាលីនហ្នឹងគាត់ចំណាំជាងបាត់Monkey monkey ចង់វ៉ានីរំសានសប្បាយតែគួរឲ្យស្ដាយចិត្តខ្ញុំមិនសូវចេះរំខ្ញុំឡើងមកនិងដល់សាប្រែគេបង្ខំខ្ញុំមានស្គាល់គាត់ដោយសារគាត់ជើងគាត់នឹងចាក់រយោរាល់ថ្ងៃណាអូគាត់ឈ្មោះគឹមសាលីនដល់ទៅមានលោកវិស័ក4ម៉ារីនឆ្លាញ់គាត់យកធ្វើប្រពន្ធតាំងពីថ្ងៃបាជួបគាត់ហើយក្រោយមកលែងបានជ្រៀងទៅគាត់ធ្វើលោកសីម៉ារីនទៅអឺហើយបងធាហ្នឹងលើកទី1ខ្ញុំជួបសធាននៅក្លឹបណតិកនឹងស្គាល់គ្នាតែជាងកំពុងតែជាងហ្នឹងប៉ាខ្ញុំក៏តឡូឡាពេកទៅខ្ញុំរត់តំណាប់តំណែងខានជាងខានអីប៉ាខ្ញុំក៏ខឹងតកែបានហ្នឹងថាណាហើយកូនអញមកជាងអាយុមិនទាន់6 10ហ្នឹងប្តឹងលើអីខ្ញុំខានជាងម្សាទៅទៅបែកគ្នាមួយបងធាទៅស្រាប់តែដល់ពេលខ្ញុំកន្លះឆ្នាំឯក្រោយមកទៀតកសែតកសន្តិភាពចេញថាThe star is born អីចឹងហើយទៅខ្ញុំក៏មានគេហៅទៅជ្រៀងបាទៀតដែរហើយកាលហ្នឹងខ្ញុំក៏មានរឿងគេថាជំនះចង់ជ្រៀងពេកតាមមិនឲ្យជ្រៀងក៏ជ្រៀងដែរឡើយហើយខ្ញុំក៏មានរឿងតាមមកកុំមួយកោសានទៀតដែរកុំមកជួបបងធាជាលើកទី2នៅបាមួយឈ្មោះLotus Door ការឈប់មាសបាហ្នឹងនៅលើទឹកនៅកន្លែងផែយើងមកវែកអមែនមកវែកហ្នឹងផែកន្លែងកយឃ្លាំងកយកន្លែងកលេសាបថ្មណាម្ដុំនឹងឯងពីដើមផ្ទះទឹកទៅជួបគាត់ក៏ចិត្តដឹកមែនតើណាបិទធំជួបគាត់ទៅជួបដល់ប៉ែនរ៉នទៀតជាមួយបងរ៉នទៀតពេលហ្នឹងគាត់ទៅជួបគ្នាពេលជ្រៀងឯងមិនតន់ចាប់ដើមចិត្តដឹកទេណាចិត្តដឹកតែប៉ុន្តែគាត់ទៅជួបគ្នាធម្មតាដល់តាពេលមីងឈប់ជ្រៀងនៅហ្នឹងទៅមីងយ៉ាក់ចឹងទៅស្រាប់តែស្រុកយើងវាប្រែប្រួលមីងក៏ឈប់ជ្រៀងមករយៈទៅទៀតទៅដល់ស្រុកយើងធ្លាក់ចឹងទៅមីងរៀបការរៀបអីចឹងទៅក៏បែកបាក់គ្នាចឹងទៅបានកូនមួយស្រីមួយបែកបាក់គ្នាទៅក៏មីងចាប់ផ្ដើមជ្រៀងឡើងវិញតាំងជ្រៀងឡើងវិញលើកទី3នេះមីងជួបម្ដងទៀតនៅហ្នឹងកន្លែងណាដូចកន្លែងធ្វើសាក់អីហ្នឹងគាត់ប្រមូលមីងតាមមកតែជ្រៀងជាមួយបងបន្ទុំតែជ្រៀងនៅធ្វើជាអ្នកចម្រៀងតាហ៊ានគេពងរើសបងចូលតាហ៊ានកសែងសនៅសាលានេះតាហ៊ានខាងកម្មជាក្រមណាបាទគេបង្កើតក្រុមភ្លេងមួយហៅថាអង្កាត់ហ្នឹងលោកតាច់តឹងភឿកហ្នឹងសាក់3លោកខាច់សើងសាក់4សាក់តាកសែងសមកពីកម្មជាក្រមទាំងអស់នៅសាលានេះមុខអា Novel Tree កតាំងយើងហ្នឹងណាអារ៉េសរ៉ង Novel Tree កតាំងនៅសាច់ចាស់ហ្នឹងមីងក៏ទៅតាមគាត់ទៅទៅចោះឈ្មោះទៅធ្វើអ្នកជំនាញអីទៅគាត់នេះគេឲ្យពាក់អាចដងមីងនេះក៏ទៀមទីអាចដងគេដែរក្រុមសាក់មួយមកក្រឹកហ្នឹងណាមិនដបងគេឲ្យដើរដេកជាន់ដល់ឃើញបងធីបានអាចដងទីអាចដងគេដែរចង្វាយគេថាហើយខ្ញុំចេះដល់ប្រាំងចេះអីមកឲ្យខ្ញុំពាក់អាចដងចង្វាយគេឲ្យពាក់តែគេលើកទឹកចិត្តទៅណាតែជួបវ៉ាសរុនកាន់ហ្នឹងវ៉ាសរុននោះគេចោះជ្រៀងអីហែកអើហែកអីដូចលីតាក់ចឹងគេជ្រៀងវ៉ាសរុនគេជ្រៀងអាស្អីសាមគ្គីជាធំមួយល្បីណាសរុនគេជ្រៀងអង់គ្លេសជ្រៀងអីវ៉ាសរុនហ្នឹងល្បីហ៎មហឹកហ្នឹងចាប់ផ្ដើមល្បីពួកបេនមីងទៅណាមានចង់មួយគ្នាមួយបងធារហូតទៅព្រៃសទៅ
អញ្ចឹងរាល់ណាធ្វើផារីនៅផ្ទះអីអឺសោះស្តែនសោះអីតែសោះស្តែនអីមានបនទានអីទៅហើយធ្វើរហូតដើរទៅជាងអត់ទៅពួកខាងខាងតាហ៊ានណាទៅចកាមនទៅអីហ្នឹងដើរលេងទៅទៅអត់សួងគេបញ្ចូលទៅជាក្រុមអត់សួងវិញកងពលធំហាជើងទី1វិញចូល TV សង្ហរអាទិត្យជាមួយបងម៉ាអាយុធមួយអីហ្នឹងបងម៉ាអាយុធអ្នកស្រីសុកថលអីហ្នឹងណាពួកមីងហ្នឹងចូលយកចាប់ផ្ដើមជីវិតមីងមួយបងឈៀកម្មចិត្តដុតឯកណាទៅអ្នកណាជួលគាត់ទៅជ្រៀងការជ្រៀងអីគាត់ឲ្យសួរមីងសិនពួកមីងអ្នកបើកឡានគាត់អត់បើកឡានទេអូតោះមានឡានទេចាមីងមានឡានទៅណាទៅមីងទៅទទួលគាត់បើកជូនគាត់ទៅទៅជាមួយគ្នាណាសួរបន្ទុំទៅបើបន្ទុំទៅអាហ្នឹងបាទខ្ញុំទៅហើយហើយមីងគាត់ចេះតអាបានអាសែដោយសារគាត់ដែរណាពាក្យថាអាសែហ្នឹងបរិញ្ញគេថាឲ្យដេញកិច្ចការណាបាទបាទយើងបានឲ្យដេញដូចថារបស់អូស៊ីក៏បានដោយសារគាត់ដែរតើជាមួយគាត់យូរយូរវាចិត្តដិតចិត្តដិតមែនតែនទៅណាបើមីងអត់ទៅក៏អត់ទៅទេក៏ស្រឡាញ់មីងណាកាលហ្នឹងមីងឈាមជាមួយកំលៀងនៅនរិនតែមានយកពួកម៉ាក់នេះមួយពីវៀងឈ្មោះសិនគៀតណាយកតែបញ្ចូលជ្រៀងដែរអីហ្នឹងហើយដល់ចិត្ត3មីងទៅសប្រាំងបែកមើលបងធាទៅត្រឡប់មកវិញអាចិត្តចង់ចិត្ត4ហ្នឹងមីងត្រឡប់មកវិញសក់ធ្លាក់នេះចិត្ត5នេះជួបគ្នាមួយបងធាម្ដងទៀតពួកមីងមកចូលបែនមីងវិញហ៎បានជាពេកសលឿនគេជួលមីងឲ្យទៅជ្រៀងនៅបនហ្នឹងក៏ជំនុំគ្នាមួយបងធាបងឯងគេហៅយើងទៅគិតមិនពេកសលឿនណាអត់ទុំបងចង់បាក់ថ្ងៃហ៎គាត់ណៃព្រះកំចាយទឹកអីពួកនោះចង់ឃើញណាហើយតែបងយកអាធាទៅដែរអូអញ្ចឹងណាវិចារាគេធ្វើតកែឯងបែកសលឿនហ្នឹងបានជាទៅទៅបហ្នឹងទៅដល់អូយរលាងកប៉ាល់ហោះដុំអត់សងខាងដាក់ឆ្លាក់គ្រាប់ផ្លោងវាផ្លោងរត់ឡើងកប៉ាល់ហោះងន់តែដល់ហ្នឹងចុះទៅដល់បាត់ដំបងហ្នឹងគេនឹងអូតែបាត់ដំបងយកមួយបងធាហ្នឹងបណ្ដំឡើងហ្នឹងគេយកទៅជ្រៀងវាយបុកវិញស្គាល់ជាស្រះស្គាល់អីហ្នឹងណាបាទតើឯងណាអ្នកពួកស្អីសិតតែជើងអេលីតនៅបាត់ដំបងវាយបុកហ្នឹងជាជើងនៅស្តាតវាយបុកហ្នឹងមកផឹកឲ្យគេហើយបានថ្ងៃល្ងាចដែរហើយក៏ស្អែកមិនដឹងហ៎បានចេញដំណើរទៅជីឡានតទៅបបិលិនហើយទៅដល់បបិលិនហ្នឹងសុបាយហ៎មួយអើយនៅក្នុងអូតែលហ្នឹងព្រលឹមឡើងនាំគ្នាទៅបាយទៅកាទៀវអីចឹងណាបាទព្រលឹមម្ដងចឹងទៅថ្ងៃបាក់សៀលពេលបាយម៉ោង1ម៉ោង2ម្ដងទៀតចឹងទៅជុំជុំគ្នាសុបាយអីបងធាននឹងក៏យកប្អូនធွာគាត់មួយឈ្មោះនីផលហ្នឹងយកទៅធ្វើសាក់ធ្វើអីឲ្យគាត់លៀបមុខលៀបអីណាផលនោះវាបាក់កែហ្មងកូនហ្នឹងគាត់ប្រាប់មីងពីរឿងជីវិតគាត់ជាមួយស្រីយ៉ាហ្នឹងមិនដូចជាវាអង្គុយអង្គើហើយដូចវាអត់មាននេះណាបាទទឹកសុខទុកអីគាត់ប្រាប់មីងទាំងអស់បាទចាគាត់ថាគាត់ឈឺចិត្តណាដោយការគេឆ្លាញ់គាត់មិនស្មោះអីចឹងណាគឺអីគាត់ប្រាប់មីងដែរប្រាប់មីងមិនអាចនិយាយបានទេទាំងនេះបាទបាទគាត់ជាជឿជីវិតរបស់គាត់បាទបាទជីវិតរបស់គាត់អាចនិយាយបានទេចាប៉ុន្តែគឺថាស្និទ្ធស្នាលរហូតដល់ថ្នាក់គាត់យំគាត់សែកក៏អត់មានអ្នកណាដែលគាត់និយាយជាមួយទេគាត់និយាយតែជាមួយមីងទេបាទខ្ញុំសូមកាត់ប្រសាសន៍នឹងមីងបន្តិចអឺតើចរិតអត់លក្ខណៈរបស់គាត់មានចរិតរបៀបម៉េចដែរមនុស្សគាត់ល្អជាតិជាស្រីខ្មែរមួយដែលគាត់ត្រឹមត្រូវគាត់ជួងកាប់ហាមីឲ្យនិយាយរឿងអ្នកចម្រៀងខ្លះដែលគេធ្វើប្រេះផ្ដាស់ដូចថាអ្នកចម្រៀងខ្លះដូចថាធ្វើប្រេះផ្ដាស់គាត់ដឹងអញ្ចឹងគាត់ហាមីឲ្យរាប់ពេកបានមីងប្រាប់គាត់វិញមីងថាបងអើយជីវិតខុសគ្នាជួងកាគេគាត់ថាកុំនិយាយកុំឲ្យដូចថាមនុស្សគាត់គាត់សេរីយើហើយនិយាយចំគាត់ត្រឹមត្រូវ
ប៉ិនដឹងកម្មអីគាត់គាត់ទៅស្រឡាញ់ស្រីយ៉ាហ្នឹងបាទណាមីងចុះមីងអាចរៀបរាប់ពីរូបសម្បត្តិរបស់គាត់បាននេះបងធាស្អាតណាស់គេហៅថាស្រីខ្មែរគាត់សម្បល់ស្អែមគាត់ស្អែមខ្លាំងណាប្របេមាត់គាត់ត្រែកថ្មិញគាត់អត់មានខូចមួយទេសើចមកថ្មិញល្អដូចភ្លុកចឹងភ្នែកគាត់ធំច្រមុះគាត់ស្រួយធម្មជាតិមុខគាត់ធំមូលមុខគាត់មូលមូលធំស្គៀមគាត់ស្គៀមខ្លាណាបងធាបងធាស្គៀមខ្លាកពស់កពោអីគាត់ខ្ពស់ជាងមីងគាត់ប្រហែលជាគាត់ហើយនឹងបងវិរៈតារាកពស់គ្នាពស់ហ្នឹងតើណាមីងនៅចាំជំនៀងគាត់ស្រឡាញ់ដល់ឥឡូវបាត់អីគេរបស់គាត់បាត់គាត់ទេបាទបាទបាត់គាត់មានសម្លាក់មានស្រឡាញ់ច្រើនណាវាប្រាប់មកអស់ទេសម្លេងខ្លីអោសម្លេងខ្លីអើយលីសល្វើយល្វើយណាគាត់ជើងព្រោះណាកសែងក្ហមចម្រៀងស្ដាច់ផ្ទំបាទព្រោះអួយសម្លេងគាត់គាត់ជើងបាត់ចិនប្រត់ឯក្បတ်ចិត្តខ្ញុំអីមានឆ្លាញ់ណាក្រោយមកទិញឡានមួយមានចង់អាស័យបងសាទិញឡានស្ញាត់ឲ្យយកទៅក្របចោលអត់ហ៊ានបើកទេអត់ចេះបើកតម្រងឲ្យមិនចង់បើកទៀតហើយព្រើមីងឲ្យមានតែបើកឲ្យមានតែទេបងឯងជិះឡានខ្ញុំខ្ញុំអត់បើកឡានបងឯងទេឲ្យឡាននឹងចតក្នុងផ្ទះហ្នឹងផ្ទះល្វែងមកល្វែងនឹងចតឡានក្នុងក្របទៅទិញស្ញាត់ពណ៌ទិញអាស្ញាត់ពណ៌ដែលពណ៌ដែកណាពណ៌ឆាកូពណ៌ខ្ជុងណាបាទអាស្ញាត់ជំនាន់ហ្នឹងលុយណាអ្នកឃើញគាត់ស្អីក៏អាបត់អាតុំណាហើយដល់យូរយូរទៅនិយាយតុំហើយមីងហៅគាត់ទៅនិយាយធាទេនិយាយធាបងឯងចេះចោះនិយាយឯងចេះនិយាយហើយយូរទៅគាត់ហៅមីងនិយាយតុំហើយមីងក្មេងជាងគាត់មកកណោហ្នឹងណាចិត្តដិតគ្នាណានីតិកិច្ចសម្ភារពិសេសសូមឆ្លេះតែប៉ុណ្ណេះវីរៈវារនីសួស្តី